ជំរាបសួរលោកចាំដិតបញ្ហាទាំងអស់នេះនៅវគ្គក្រោយទៀតចាសសូមគោរពជំរាបជូនដំណឹងសម្រាប់ពេលនេះខ្ញុំសូមអនុញ្ញាតសម្រាប់ពេលសិនចា